លោកអ្នកនៅជាមួយ SPS ខ្មែរស្វែងរកដឹងដៅអស្ចារ្យជាច្រើនទៀតនៅលើ sps.com.au/ខ្មែរព្រះពិធីបុណ្យគួបលើកទី20ឆ្នាំនៃការគ្រងព្រះបរមសារីរាជសម្បត្តិរបស់ព្រះករុណាព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីនៅឆ្នាំនេះនឹងប្រារព្ធឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28ថ្ងៃទី29និងថ្ងៃទី30ខែតុលាដោយមានទ្រង់ទ្រីធំមហោឡារិកជាងរៀងរាល់ឆ្នាំនេះបើយោងតាមគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងបុណ្យអន្តរជាតិយោងតាមផែនការណែនាំរបស់គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិគឺនៅថ្ងៃទី28ខែតុលាឆ្នាំ2024នឹងមានព្រះរាជពិធីសាសនាទៅតាមព្រះរាជប្រវេណីនៅក្នុងព្រះបរមរាជវាំងថ្ងៃទី29ខែតុលាឆ្នាំ2024ព្រះរាជពិធីថ្វាយព្រះពរនឹងប្រពលើនៅក្នុងព្រះបរមរាជវាំងហើយនៅថ្ងៃទី30ខែតុលាវេលាម៉ោង8ព្រឹកចាប់ផ្ដើមមេទីងមហាជននៅមុខព្រះបរមរាជវាំងក្រោមព្រះជាធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាមួយគ្នានេះគណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិក៏បានណែនាំទៅដល់គ្រប់ក្រសួងរដ្ឋលេខាធិការដ្ឋាននិងស្ថាប័នរដ្ឋត្រូវរៀបចំតាំងព្រះបរមឆាយាល័ក្ខព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងព្រះមហាក្សត្រដោយមានតុបតែងលម្អបំភ្លឺភ្លើងពណ៌ពាក្យស្លោកថ្វាយព្រះពរនិងសារលិខិតថ្វាយព្រះពរព្រមទាំងលើកទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្របដាពាក្យស្លោកនៅតាមក្រសួងរដ្ឋលេខាធិការដ្ឋាននិងស្ថាប័នរបស់ខ្លួនជាដើមសូមរំលឹកថាកាលពីថ្ងៃទី29ខែតុលាឆ្នាំ2004ព្រះករុណាព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីត្រូវបានក្រុមប្រឹក្សារាជបល្ល័ង្កជ្រើសតាំងឲ្យឡើងគ្រងរាជសម្បត្តិបន្តពីព្រះបិតារបស់ព្រះអង្គគឺសម្ដេចព្រះនរោត្តមសីហនុក្រោយពីព្រះអង្គបានដាក់រាជនៅដើមខែតុលាឆ្នាំ2004ខ្ញុំបាទមេងផល្លា SBS ខ្មែររីការពីរាជធានីភ្នំពេញចុច like share comment និង follow SBS ខ្មែរនៅលើ Facebook